ម្សិលមិញប៉ាគីអៅទទួលបានប្រាក់ច្រើនជាងការប្រកួតជាមួយនឹងយូហ្គាការប្រកួតជាមួយនឹងកីឡាករជប៉ុនរុកគីយ៉ាអេនប៉ូលកាលពីម្សិលមិញកំពូលអ្នកប្រដាល់សកលហ្វីលីពីនម៉ានីប៉ាគីអៅទទួលបានចំណូលច្រើនជាងការប្រកួតជាមួយនឹងកីឡាករគុយបាយូដេនីសយូហ្គាថែមទៀតការប្រកួតសកលកាលពីថ្ងៃអាទិត្យទី28ខែកក្កដាឆ្នាំ2024នៅប្រទេសជប៉ុនមានតែ3ទឹកប៉ុណ្ណោះប៉ុន្តែការបង្ហាញឲ្យឃើញយ៉ាងច្បាស់ពីកណ្ដាប់ដៃរបស់ម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក8ស្ថាប័នម៉ានីប៉ាគីអៅចេញចំគោលដៅបានល្អប៉ុន្តែកីឡាករវ័យក្មេងជប៉ុនគូរីយ៉ាអេនប៉ូដែលជាអតីតជើងឯកខេកប៊ុកស៊ីងពិភពលោកមានការគ្រប់គ្រងស្ថានភាពប្រកួតបានប្រសើរជាងដោយសារតែមានកម្លាំងសុបល្អនិងកម្ពស់ពោះជាងគេនិងកម្ពស់ពោះជាងការប្រកួតធ្វើឡើងនៅឯសង្វៀនដ៏ល្បីប្រចាំប្រទេសជប៉ុនសៃតាម៉ាស៊ុបភើអារេណាដែលមានអ្នកគ្រប់គ្រងចូលទស្សនាផ្ទាល់ពេញសង្វៀនតែម្ដងក្រោយការបញ្ចប់ការប្រកួត3ទឹកដ៏តេទៀងលទ្ធផលត្រូវបានគេដឹងថាស្មើគ្នាប៉ុន្តែមិនបានប្រកាសជាផ្លូវការតាមការផ្សាយផ្ទាល់ឡើយតាមការផ្សាយរបស់ The Sport Trust ការប្រកួតជាមួយនឹង Yudanis Yugas បរិភ Philippines វ័យ45ឆ្នាំទទួលបានតម្លៃខ្លួនប្រមាណជា5លានដុល្លារប៉ុន្តែលោកទទួលបានតម្លៃខ្លួនច្រើនជាងនេះសម្រាប់ការប្រកួតជាមួយនឹងកីឡាករជប៉ុន Rukiya Enpol កាលពីម្សិលមិញក្រៅពីតម្លៃខ្លួនលោកក៏ទទួលបានបន្ថែមទៀតពីការលក់សិទ្ធិផ្សព្វផ្សាយទូទាំងពិភពលោកPPV នឹងម្ចាស់ឧបត្ថម្ភជាច្រើនទៀតផងដែរចាំបងប្អូនទាំងអស់គ្នាឃើញថានេះគឺជារឿងរ៉ាវពាក់ព័ន្ធជាមួយនឹងចាស់ Money Park Al ចាប់ប្រកួតម្ដងមិនដឹងថាត្រូវដេកចាយលុយប្រមាណឆ្នាំទេបងប្អូនទាំងអស់គ្នាចាស់ប៉ុន្តែគាត់ក៏ខានប្រកួតច្រើនឆ្នាំដែរតាំងពី2019ចាស់ទើបតឡើងសង្វៀនវិញ2024នេះទេចាស់ហើយប្រកួតម្ដងហ្នឹងគឺបានលុយច្រើនជាង5លានដុល្លារចាស់បូកសរុបទាំងតម្លៃខ្លួនបូកសរុបទាំងការចាស់លក់សិតផ្សព្វផ្សាយទូទាំងពិភពលោកនឹងចាស់មានម្ចាស់ឧបត្ថម្ភជាច្រើនទៀតក្នុងក៏មានចាស់ក្រុមហ៊ុនហនុមានរបស់យើងដែរចាស់បានឧបត្ថម្ភហើយក៏បង្ហាញនៅពាក្យថាគុណខ្មែរចាស់នៅលើខោរបស់ Money Pacquiao ចាស់ដែលវាជាមោទនភាពមួយដែរនេះខ្ញុំធ្លាប់ចាំបានថាការពី Money Pacquiao គាត់ធ្លាប់ចាស់មកទស្សនកិច្ចនៅកម្ពុជាដែលកាលនោះគឺត្រូវចាស់ក្រុមហ៊ុនហនុមានអញ្ជើញមកអញ្ចឹងណាបងប្អូនចាស់ធ្លាប់ជួបជាមួយនឹងសម្ដេចថបដីហ៊ុនម៉ាណែតហើយគាត់ក៏ធ្លាប់សន្យាថានឹងជួយលើកស្ទួយគុណខ្មែរដែរចាបងប្អូនទាំងអស់គ្នាវាជាសញ្ញាវិជ្ជមានចាកុំឲ្យឃើញម៉ានីប៉ាគីអៅចាពាក់ខោដែលមានអក្សរគុណខ្មែរដែលសារតែក្រុមហ៊ុនហនុមានហ្នឹងចាគិតអវិជ្ជមានអីចាដែលសារតែម៉ានីប៉ាគីអៅគាត់ក៏ធ្លាប់មកសិក្សាអំពីគុណខ្មែរចាធ្លាប់មកទស្សនកិច្ចនិងទស្សនាផ្ទាល់នៃការប្រកួតចារបស់កីឡាករគុណខ្មែរយើងផងដែរអរគុណសម្រាប់អត្ថបទមួយនេះចាស់នាងខ្ញុំសូមបញ្ចប់តែត្រឹមនេះសំខាន់តែអភ័យទោសបើសិនជាមានកំហុសខុសឆ្គងត្រង់ប្រការណាមួយដែលមិនសមរម្យសូមជម្រាបលា